ទួសម្ដែងស្រីម្នេះបានប្រកាសថាប่าបងចៅយកទូររស័ព្ទឲ្យវិញនាងនឹងជូនសកលហើយនឹងយកធ្វើសងសាទៀតបងប្អូនជាទីគោរពរាប់អានប្រិយមិត្តជួយនឹងទួសម្ដែងស្រីម្នេះនៅក្នុងពេលថ្មីថ្មីនេះនាងបានអះអាងថានាងត្រូវបានក្រុមចៅនឹងឆក់យកទូររស័ព្ទរបស់នាងទៅបានជាពិសេសដែលធ្វើឲ្យនាងនឹងមិនខឹងបងចៅទេតែក៏សុំផ្ដាំទៅកាន់បងចៅប่าយកទូររស័ព្ទឲ្យនាងវិញ បើអាចបើសិនជានៅទំនេរនាងនឹងយកធ្វើជាសងសាហើយបើសិនជាអាចនឹងយកធ្វើជាប្តីតែម្ដងទួសំដែងស្រីខាងលើក៏បានអាងទៀតថាឲ្យតែបងចៅយល់ព្រមយកមកអោយអូនវិញអូននឹងផ្ដាល់សកុនជូនបងចៅទៀតឲ្យអត់ប៉ិដឹងអត់ខឹងអីទេឲ្យតែបងចៅយល់ព្រមយកមកវិញនឹងជាពិសេសសូមឲ្យអ្នកសាព័ត៌មានជួយសព្វស្ាយឲ្យនាងផងពីព្រោះថានាងបាត់ទូរសាពនេះវាមានសារៈសំខាន់ណាស់សម្រាប់នាង ជាពិសាករណីទូរសាពនេះគឺមានអវ័យសំខាន់សំខាន់នៅក្នុងនឹងច្រើនដូច្នេះបងចៅបើបានលឺហើយតាមរយៈទួសម្ដែងស្រីខាងលើគឺយកឲ្យនាងវិញផងហើយនៅពេលដែលយកឲ្យនាងវិញបើសិនជាបងចៅនោះបើយើងនិយាយថានៅកំឡុងឬមួយក៏អាចទទួលនាងបាននាងនឹងទទួលយកជីធ្វើគឺជាគូអនាគតជាដើមដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរឿងចាំយូ សូម <crawl> ម <prejudice> េត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តថែមទៀតមានករណីស្ត្រីម្នាក់ដែលអះអាងថាជាទូសម្ដែងភិបយន្តគណៈតែក៏កំពុងតែដំណើរធ្វើដំណើរតាមផ្លូវសក់សក់ក៏ស្រាប់តែមានបងចៅមួយក្រុមដែលឆក់ទូររច័បរបស់នាងតើបាត់នឹងនាងនឹងបានប្រកាសថាបើបងចៅយកទូររច័បមកអោយអូនវិញអូននឹងជូនប្រាក់ ត្រូវឲ្យបងចំនួន300ដុល្លារនឹងយកមកធ្វើជាសងសាឬក៏ប្តីក៏បានហើយការខាងលើនេះបានកើតមានឡើងបងក៏មានការផ្ញើបាល់យ៉ាងខ្លាំងនៅវេលាម៉ោង11:30នាទីយប់ថ្ងៃទី15ខែកញ្ញាឆ្នាំ2023នៅតាមបណ្ដាផ្លូវ310និងកែងផ្លូវ105សង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងនៃរាជធានីភ្នំពេញ តាមប្រពုតិកម្មពីស្រ្តីរងគ្រោះបានប្រាប់មុនឲ្យដឹងថាមុនពេលកើតហេតុរូបនាងបានធ្វើដំណើរតាមផ្លូវ310ដោយមានការកាន់ទូររស័ព្ទដៃផងក៏ស្រាប់តែពេលនោះក៏មានជនសង្ស័យចំនួន2នាក់ជិះម៉ូតូមួយគ្រឿងមិនស្គាល់មុខបានមកធ្វើសកម្មភាពឆក់ទូររស័ព្ទរបស់នាងយកទៅបាត់និងបន្តពីកើតហេតុនាងក៏បានបញ្ជាក់ថាទូររស័ព្ទរបស់នាងមិនមានតម្លៃអ្វីទេ ប៉ុន្តែតកតងជាមួយនឹងការងារច្រើនបើសិនជាបងចៅឃើញហើយសូមយកទូរសាមកអោយនាងវិញនាងនឹងមិនប៉ឹងផ្ដាល់អ வை ដល់បងចៅទាំងអស់ព្រមទាំងជូនជាសកលចំនួន2ទៅ300ដុល្លារលុបពីនេះទៅទៀតនារីរងគ្រោះនាងបានបញ្ជាក់ច្បាស់ថាបើសិនជាអាចនាងនឹងយកធ្វើជាសងសាឬក៏ប្តីផងដែរព្រោះគាត់នឹងនៅកំព្រៀជានារីទូរគតមិនតวนមានប្តីនៅឡើយ ក្រៅពីដែលកើតហេតុសម្បត្តិកម្មនាញបានចូលទៅដល់ទីតាំងកើតហេតុព្រមទាំងបានស៊ូណោមទៅកាន់នេរីខាងលើរួចណោមនេរីរងគ្រោះទៅបោះបង់កែងកង៣ដើម្បីដាក់ពីបម្លាំងនិងអនុវត្តតាមនីតិវិធីដើម្បីរកបងចៅដោយចំណោព័រាមិននេះមានប្រណងដើម្បីតទួបាននូវពលរដ្ឋថ្មីៗបន្តតាមទៀតសូម Subscribe នឹង Like